ណា pick slot នេះល្អដែរព្រោះដោយសារ map នេះស្មៅច្រើនមានសេនាមានចៃសេនាល្អហ្នឹងបាទស្រួលមាន map បាទមួយបាត់ jam slide ទី1ដែលយើងបានឃើញហើយថាសេនានេះវាអាចជួយឥឡូវបើយើងមើលទៅក្នុងការ speed farm គឺសាក់ហ្សូបាយតាម20សែកហ្នឹងមិញហ្នឹងឯងបាទហើយតាម20សែកដោយសារមានជាមួយនឹងចៃរបស់សេនាក៏មានការបើក map 3-3 Cypher B Mode K ជាមួយនឹង King Array អានេះមានការគប់ stand ទៅហើយ B Mode K ជាមួយការកាយយកដំណងប្រដៅជាមួយនឹង Cypher បាន first block ទៅជាមួយនឹង double kill ទៅលើ Secret បោកវាយបន្ថែមទៀតអានេះមានបញ្ហាដែរទេជាមួយនឹង King Array ក៏មានការបាត់បង់មួយផងដែរអូនេះឲ្យ credit មិញហ្នឹងឲ្យ credit ទៅឲ្យ Condensa បោះវល់មកចំពេលដែរសមាជិកពីររូបរបស់ធីមមេឃនៅចិត្តហ្នឹងឲ្យកាយចូលទៅពីរយកមកបាទសាក់សូចូលឬក៏បញ្ចូលសាក់សូចូលទៅដល់ retreat បានដែរទេជាមួយនឹងការ free retreat ទៅលើ Galaxy Legend និយាយមែនណាមានអារម្មណ៍ថាបានផុសបានហើយពីសាក់សូប៉ុន្តែអាចនឹងជាប់ជាមួយនឹង Cypher ដែរទេជាមួយនឹងការគប់ stand cover ពី B Mode K ផងដែរជាន់ A ទី1ជាមួយនឹង Cypher Vicky អាចនឹងទៅណាសាមដៃចុកក្រោយជាមួយនឹង Ultimate តេងពីសាក់សូតាមដែរទេមានការ cover ពី Condensa បាឡូជាមួយនឹងការបោះបោ Cypher អត់មានជាមួយនឹង A ទីធ្វើការដកថយតែអត់មានអ្នកបោក damage ជាមួយនឹង Cypher ដូចគ្នា damage reduction បានជួយសង្គ្រោះទៅលើ Vicky បាទចុះតែនៅក្នុងវគ្គនេះ Vicky សម្រាប់ចិត្តយកជាមួយនឹង Flicker ណាបាញ់ A ទីកន្លែងនេះ Condensaលងខ្លួនវិញម្ដាយចុងក្រោយជាមួយនឹងការបដិវត្តមានរបស់សមាជិករបស់ខាង Galaxy Legend តែធ្វើការមកកាក់មុនរហូតបាទត្រូវចាំថាចេះជាមួយនឹងសាក់ស៊ូក៏លេង retreat មើល damage អញ្ចឹងយើងប្រយ័ត្នតិច damage គាត់គឺឈឺមែនទេបាទបីនឹងហានិភ័យពី King Array ជាមួយនឹងការបោះវល់របស់ Condensa King Array លោឈាមសោតតែ20%តែម្ដងជាមួយនឹងការលោត Alti ប៉ុន្តែ Luis ក៏អស់ Ultimate ដូចគ្នាឈូមកជាមួយនឹង Ultimate ទីង Retribution មកទៅលើវត្តមានរបស់ Lane ចុះទៅដល់មានការកាយដែរទេជាមួយនឹងការបោះវល់តែបោះចំទេសៃផលលងខ្លួនជាមួយនឹងការលោតមកវាយ Passive មកចូលជាមួយនឹងវល់របស់គេជាមួយនឹងការ Retribution ចុច Cancel រត់រួចប៉ុន្តែ Luis បន្តការផ្ដាច់ជាមួយនឹងវត្តមានរបស់ Cypher ដល់តែមើលផរបស់ពីវត្តមានរបស់សាក់ស៊ូយកបានប៉ុន្តែយកមើលជាមួយនឹង Tato ចាប់ Retrieve បាំង Villain ផងដែរជាមួយនឹងការបាន Objective ទី3ក៏ដូចជា Plane ដកថយយកតែម្ដងអត់មានការប៉ះទង្គិចគ្នាអីទេមកជាមួយនឹង team fight នីមួយធម្មតាតែគេ trade អំពីប៉ុណ្ណាសម្រាប់ការភ្ជាប់វិញគ្នាត្រឹមតែ1ដុល្លារកន្លះតែម្ដងឥឡូវយើងក្លេមមកមើលជាមួយមកការបោក team fight យកតែម្ដង King Array បាត់បង់ជាមួយនឹង Kim Mon K ក៏ដូចជា Cypher មានបញ្ហាដែរទេជាមួយនឹងការចុច spell ឈាមចង់ទៅណាជាមួយនឹង Cypher បាត់បង់អស់200តែមកវត្តមានរបស់ Team Mac បាទមិនទាន់បញ្ចប់ Team 100អានេះយកបានដែរទេអត់ខលទេតែឥឡូវចូលឡងវ៉ាបុកអាទីយកតែម្ដងពី Condensa បុកជាមួយនឹង King Array ស្មុនគេបាត់បង់បានហើយជាមួយនឹង King Array បានគេទៅលើ Vicky បាត់បង់ជាមួយនឹង Front Line អស់មួយតែ Team Mac អានឹងចូលដែរទេជាមួយនឹងការគប់ stand មកតែអត់ចំ Vicky ទេដកថយបានហើយ Galo ឈាមដូចគ្នាពី Cypher ចូលតែឈាមយកតែម្ដងពី Luis ចុចជាមួយនឹង Cancel ធ្វើការដកថយ Fast ជាមួយនឹង Lord មួយនេះឬក៏យ៉ាងណាជាមួយនឹងការចូលមកយកតែម្ដងពី Cypher លងបាស់ជើងជាមួយនឹង Saxo មកពីក្រោយគេយកតែម្ដង Retribution មកទៅលើ Lane ចូលមក Saxo ចង់ទៅណាជាមួយនឹងការ knock out មួយផងដែរចុច Alti cover ទៅលើ Saxo តែ Cypher អានឹងលងខ្លួននឹងគ្នាជាមួយនឹងការបាត់បង់អស់3ភ្លាមយកតែម្ដងជាមួយនឹងការ Lord បានទៅលើ Galaxy Legend សមូបតែយើងមើលជាមួយនឹងការក្រាកទេនៅខាងផ្លូវ top lane បោះវាយយកតែម្ដងបោះអាទីជប់អា200ជាមួយនឹងការកៃបន្ថែមទៀតបានគៀនបាន200យកតែម្ដងពីវត្តមានរបស់ Galaxy Legend ទៅលើ Team Mac បាទគេយកបានជាមួយនឹង T2 នៅខាងផ្លូវ Midland ប៉ុន្តែយើងមើលជាមួយនឹងការបោះវល់កាក់ Lord បានហើយពី Condensa មិនឲ្យ Lord ចូលទៅទេ Passive ក៏មានការលោតមកវិញដូចគ្នាបាទយកបាន T1 ក៏ដូចជាដកថយយកតែផបើតែប៉ុណ្ណោះពី Galaxy Legend បាទនិយាយរងទៅសាក់ស៊ូម៉ែបើសិនជាអ្នកទាំងអស់គ្នាអត់ដឹងថាណាឬមួយក៏ចង់ទៅទស្សនាជាមួយនឹងពីមកបុកអាទីយកតែម្ដងទៅលើពីមកមាន Flicker ក៏មិនអាចរត់រួចដែរតែអត់មាន Flicker នៅតែសោកស្ដាយជាមួយនឹងការបុកអាទីចាយតែមក Ultimate យកតែម្ដងទៅលើ Galaxy លៀមមីនៀនដើរទៅ T3 នៅផ្លូវ Midland បោះក្រាកទេយកតែម្ដងជាមួយនឹង Vicky យកបោកអាទីកាយជាប់នៅហ្នឹងហើយ King Array មិនអាចដកថយបានទេជាមួយនឹង T3 នៅផ្លូវ Midland អាចយកបានប៉ុន្តែដកថយលឿនស្កិតយកតែម្ដងព្រោះតែសារតែ Lord Spawn ចូលជាមួយនឹង T3 នៅខាងផ្លូវ Top Lane ពេល Vicky គុំ stand មួយពី B Mode តែគុំមិនចំទេជាមួយនឹង T3 ក៏មានការយកបានក៏មានការលោត RT cover ខ្លួនឯងយកតែម្ដងពី Cypher ចូលទៅក្នុង base បានហើយជាមួយនឹងការដកថយយក Lord វិញពី Galaxy Legend ជាមួយនឹងការអត់មានចាំកទេលូនហើយជាមួយនឹង Market Damage ទៅលើ Saxo យកតែម្ដងជាមួយនឹងការតេងដើម្បីដកថយខ្លួនឯងទេពី Saxo ចូលទៅ Retrieve បានទេដកថយបានហើយពី Secret ធ្វើបានល្អខ្លាំងតែជាមួយនឹងការដេញចាំងកគេអត់ឲ្យ Retribution ចូលទៅដល់កាយជាប់ទៅលើ Cypher មានជាមួយនឹង RT ទេកាយជាប់នៅនឹងយកតែម្ដងជាមួយនឹង Secret ចូលវាយដៃ free ស្បែកឈាមក៏មិនអាចជួយបានដែរពី Cypher 1ទៅ9ប៉ុន្តែយើងមើលជាមួយនឹង Luis ធ្វើការផ្ដាច់ជាមួយនឹងវត្តមានរបស់ Live បានហើយ1ទៅ9ពី Luis cover Luis បងអត់ជាមួយនឹង Spy បានហើយបងវាយទៅក្នុងផ្ទះយកតំណជាមួយនឹង B មកចាទៅណាចាយ Africa ជាមួយនឹង Saxo ក៏មានការបាត់បង់ឆ្លងតំណជាមួយនឹង Soka 200តែម្ដងពី Team Mac អានឹងទប់ជាប់ដែរទេទប់មិនជាប់ទេជាមួយនឹង King Array លោត RT 1ជាប់ទៅដល់ផ្ដាច់យកតែម្ដងអានឹងមានបញ្ហាដែរទេជាមួយនឹងការបុកផ្ទះជ័យជំនះនៅក្នុងវគ្គទី1គឺបានទៅលើ Galaxy Legend ជាមួយនឹង